ត្រីកេរក៏ស៊ីរឹសមិនវិញនុយកែបនុយជលេនអត់ស៊ីឥឡូវជំរឺដាក់សាច់ជ្រូកជំរឺវិស៊ីអត់ជំរឺអូទាញអាបងប្អូនទាញអូអូតាំងអាបងប្អូនអើយធំមកមកទៅជើងខ្លួនឯងសោះបលយោមើលដាក់ម្ដងទៀតមើលកែមិនស៊ីឯងអូនោះអូចំយ៉ាបងប្អូនអើយធំដល់កោះចាប់បាត់បងប្អូនបាត់នុយបាត់អឺចាប់បាត់ហើយទាញធ្លាក់នឹងមិញនេះចំហើយស្អីនឹងខោអឺអូនុយចេះរត់រត់មកចូលក្នុងខោលបលយោអូងឯនេះតកែឲ្យចេញមុនម៉ោងកន្លះម៉ោងហើយជីកមកស្ទូចត្រីបងប្អូនជីកជីកប៊ីលាក់លូលបលយោឥឡូវរកកន្លែងត្រីឃើញបងប្អូននេះអូតំណងបងប្អូនអើយឥឡូវទុកកង់ដើររមើលសិនបលបលយោខ្ទេចកង់អស់ហើយតំណងបងប្អូននេះអូត្រីធំធំអើយតោះឥឡូវចុះទៅរមើលតោះឥឡូវយើងយកវ៉ាន់របស់យើងចេញមកបងប្អូននេះសាច់ជ្រូកបងប្អូនទិញ1គីឡូអូផ្លិចដាក់ដងសន្ទូចមកបាត់ចាប់បាត់បងប្អូនមានតែខ្សែហើយនេះផ្លែសន្ទូចបងប្អូនវាយសិតតែកំងគូប៉ាំងទៀតតាអេមែនលុំលុំណាឥឡូវបងប្អូនបកកែតាដាក់នុយកែបនុយចលេនស៊ីជាមួយដាក់សាច់ជ្រូកជាមួយវាស៊ីអត់ជាមួយឥឡូវយើងមកចងផ្លែយើងបងប្អូនហើយបើខ្សែវិញមិនបាច់និយាយទេខ្សែបោះតាអរ៉េយកមកនេះលួចរបស់គាត់មកហើយផ្លិចដាក់កបិតមកបងប្អូនអើយហែកនឹងដៃមានស្អីញ័រតត្រាត់តាឥឡូវបានហើយបងប្អូនតាទៅស្ទូចទាំងអស់គ្នាឥឡូវដាក់មួយសិនបងប្អូនអេស្ងាត់មើលវិញមើលដាក់ម្ដងទៀតមើលអេដូរកន្លែងមើលបោះមិនសាទៀតមើលមើលវាស៊ីអត់ទៅមើលអូទាញអ่ะបងទាញអូទាញអូអូតាំងអ่ะបងធំអូមើលទៅជើងខ្លួនឯងសោះបលយោមើលដាក់មិនសាទៀតមើលនោះចំយ៉ាក់បងប្អូនអើយទាញមនុស្សទម្លាក់ទឹកបណ្ដោយចំយ៉ាក់បងប្អូនមិនដឹងប៉ុណ្ណាទៅនេះបាត់នុយបាត់បងប្អូនចំយ៉ាក់អូទាញតែនុយទៅហូបបាត់ត្រីនេះចេះដល់បងប្អូនចំអូនុយនៅនេះសោះហ្នឹងអីនុយចេះរត់បងប្អូនរត់ចូលក្នុងខោនេះវាមិនដែរតោះឥឡូវប្រហែលស្ទូចម្បានទេបងប្អូនយកនុយទៅធ្វើម្ហូបបណ្ដោយឥឡូវទុកសិនងូតទឹកបណ្ដោយតោះងូតទឹកបណ្ដោយបងប្អូនអេពងក្តៅផងបែកញើសមួយថ្ងៃហើយធ្វើការហូរញើសផងអីផងបងប្អូនទឹកថ្លាដល់ហើយនេះអេបើមានត្រីហាយចាប់បណ្ដោយឥឡូវអាចមើលរ៉ូមីអាចាក់ជាក់ទៀតបងប្អូនអេរ៉ូមីមានមកទុកលាក់ទុកអីចឹងណាសម្រាយយកមានសោះបងប្អូនចាប់បាត់តោះឥឡូវថ្ងៃលិចមុំផ្ទះហើយតោះយកសាច់យើងទៅលាងហើយឥឡូវយកធ្វើម្ហូបបណ្ដោយបងប្អូនខប្រៃចង់ខណប់ចិត្តទេម្ហូបខម្ដងស៊ី3ថ្ងៃ4ថ្ងៃអញ្ចឹងណាតោះអូទៅមើលបាយផ្លិចវវអត់បានចុចចំអត់មានភ្លើងអឺអូឆៅទៀតមើលទៅមើលអូផ្លិចថាអត់ទាន់ដាំបាយបលយោតោះឥឡូវមកមើលខយើងបងប្អូនអើយកែឆ្នៃច្រើនពេកដាក់ទឹកដោះគោទៅចេញខទឹកដោះគោបណ្ដោយមើលសោះស្គូទឹកឥឡូវកោមើលសិនសាច់កូននៅឆៅទៀតដល់ហើយដឹងកើតអត់ទេមកទៅតោះឥឡូវដល់ម៉ោងបាយបងប្អូនរៀបបាយហូបអូដូចផ្លិចអីហ៎មើលអូផ្លិចរបស់ត្រជាក់ជាក់ចឹងតើមិនចេះតែស្អកកោនិយាយមិនចាំចឹងអឺឥឡូវដាក់ប្រហើយបងប្អូនទុកខ្លាចប្អូនសោះបន្តិចអីបន្តិចណាមិនពេញដបដែរ
មកឥឡូវដាក់គាស់ដាក់មួយសិនបងអេមើលរង្វាន់មកអូផ្លេចតែស្រាក្រែអត់មានរង្វាន់អេបលយោឥឡូវចាក់តិចដាក់មកបងជុលមួយមកអើកុំផ្លេចចូលទៅ follow page មួយផងម៉ាក់